information about your marital history. ព័ត៌មានស្តីអំពីប្រវត្តិអាពាហ៍ពិពាហ៍របស់អ្នក A. How many times have you been married, including annual marriages? តើអ្នកបានរៀបការរួចប្រមាណដងរួមបញ្ចូលទាំងអាពាហ៍ពិពាហ៍ដែលបានទុកជាអាសាបង If you have never been married, go to part 9. បើសិនជាអ្នកមិនដែលរៀបការហើយទេសូមអ្នករំលងទៅ part 9. B. If you are now married, give the following information about your spouse.ប្រសិនជាអ្នករៀបការហើយនៅពេលថ្មីសប្តាហ៍សូមអ្នកផ្ដល់នូវព័ត៌មានខាងក្រោមស្ដីអំពីប្តីឬក៏ប្រពន្ធរបស់អ្នក 1. Spouse family name or last name នាមត្រកូលរបស់ប្តីឬក៏ប្រពន្ធរបស់អ្នក Given name or first name នាមខ្លួន Full middle name if applicable នាមកណ្ដាលប្រសិនជាមាន Date of birth month date yearថ្ងៃខែឆ្នាំកំណើតខែថ្ងៃឆ្នាំ 3. Date of marriage month date year ថ្ងៃរៀបការខែថ្ងៃឆ្នាំ spouse US social security number លេខ social security សហរដ្ឋអាមេរិករបស់ប្តីឬក៏ប្រពន្ធរបស់អ្នក 5. Home address street number and name អាសយដ្ឋានផ្ទះលេខផ្លូវនិងឈ្មោះផ្លូវApartment number, like apartment, Surrey State Zip Code.